សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេចច្បាប់តើគឺជាអ្វីច្បាប់តើគឺជាអ្វីច្បាប់តើគឺជាអ្វីសូមជម្រាបសួរបាទថ្ងៃនេះសូមលោកអ្នកសិក្សាអំពីសេចក្តីជួយដំណឹងលេខ26ដែលនិយាយអំពីកន្លែងទំនេរនៅក្នុងសហគ្រាសស្ថានដើម្បីជ្រើសរើសកម្មករនយោជិតចូលបម្រើការងារថ្មីឬក៏រើសអ្នកដែលចាស់វិលត្រឡប់មកធ្វើការកន្លែងដើមវិញអញ្ចឹងមុនទៅដល់ខ្លឹមសារសេចក្តីជួយដំណឹងយើងមើលទៅចម្ពោះទី10នៃច្បាប់ស្តីពីការងារដែលនិយាយពីកន្លែងទំនេរដោយខាងក្រោមនេះចម្ពោះទី10ការរកការងារឲ្យធ្វើការជ្រើសរើសកម្មករនយោជិតផ្នែកទី1ការរកការងារឲ្យធ្វើនៅក្នុងមាត្រា258បានចែងថាជនទាំងឡាយណាដែលរកការងារធ្វើអាចទៅចុះឈ្មោះនៅការិយាល័យរកការងារឲ្យធ្វើនៃក្រសួងទទួលបន្ទុកវិស័យការងារឬនៅការិយាល័យការងារដែលបច្ចុប្បន្ននេះស្ថិតដូរមកជាការិយាល័យមុខរបរនិងអត្តពលកម្មនៃមន្ទីររាជធានីខេត្តនយោជកទាំងអស់ត្រូវចូលដំណឹងមកការិយាល័យរកការងារឲ្យធ្វើនៃក្រសួងការងារនិងឬការិយាល័យការងារស្ថិតនៅក្នុងមន្ទីររាជធានីខេត្តអំពីកន្លែងធ្វើការទំនេរដែលមាននៅក្នុងសហគ្រាសគ្រឹះស្ថានថ្មីឬក៏នៅសហគ្រាសត្រូវបញ្ចូលបុគ្គលិកថ្មីបន្ថែមទៀតអញ្ចឹងនយោជកអាចជ្រើសរើសដោយផ្ទាល់នៅកម្មករនយោជិតសម្រាប់ធ្វើការឲ្យខ្លួនបានហើយត្រូវបំពេញបែបបទដោយមានចែងក្នុងមាត្រា21នៃច្បាប់នេះអញ្ចឹងមាត្រា21គឺបើសិនជាយោជករើសបានបុគ្គលិកកម្មករហើយត្រូវតែឲ្យចុះប្រកាសចលនាចូលនៅកន្លែងរបស់គាត់ហ្នឹងទៅមកមន្ទីរការងារអញ្ចឹងមកខាងក្រោមនេះគឺជាស្ដីណែនាំលេខ26សកបយចុះថ្ងៃទី27ខែធ្នូឆ្នាំ2000ស្ដីពីរបស់ក្រសួងសង្គមកិច្ចការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងជីវៈនីតិសម្បទាស្ដីអំពីការផ្ដល់ដំណឹងអំពីកន្លែងធ្វើការនៅទំនេរអញ្ចឹងខ្ញុំសូមអានជូនខ្លឹមសារទាំងស្រុងតែម្ដងក្រសួងសង្គមកិច្ចការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងជីវៈនីតិសម្បទាសូមធ្វើសេចក្តីណែនាំស្ដីអំពីការផ្ដល់ដំណឹងអំពីកន្លែងធ្វើការទំនេរលេខដែលជូនដំណឹងនេះលេខ26សកបយធ្វើនៅរាជធានីភ្នំពេញថ្ងៃទី27ខែធ្នូឆ្នាំ2000ក្នុងគោលបំណងអនុវត្តឲ្យបានបទបញ្ញត្តិនៃមាត្រា258 259និង260នៃច្បាប់ស្តីពីការងារក្រសួងសង្គមកិច្ចការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងជីវៈនីតិសម្បទាសូមធ្វើការណែនាំដល់ម្ចាស់សហគ្រាសគ្រឹះស្ថាននាយកក្រុមហ៊ុនទាំងអស់ដែលស្ថិតនៅក្រោមបញ្ញត្តិនៃមាត្រា1ច្បាប់ស្តីពីការងារអំពីការផ្ដល់ដំណឹងកន្លែងទំនេរដូចតទៅ1នៅពេលដែលធ្វើការជ្រើសរើសកម្មករនយោជិតចូលធ្វើការដំបូងបំផុតត្រូវពិនិត្យមើលឲ្យអស់លទ្ធភាពនៅពលរដ្ឋខ្មែរទាំងពីរភេទដែលធ្វើការជ្រើសរើសចូលបម្រើការងារនេះ2ការជ្រើសរើសកម្មករនយោជិតឲ្យចូលធ្វើការអាចប្រព្រឹត្តទៅតាមពីររបៀបទី1គឺជ្រើសរើសទៅតាមមាត់ទ្វារសហគ្រាសគ្រឹះស្ថានមានន័យថាប្រកាសតាមបែបផ្សេងនៅតាមមាត់ទ្វារក្រុមហ៊ុនសហគ្រាសគ្រឹះស្ថានហើយទុកឲ្យកម្មករនយោជិតចូលមកដាក់ពាក្យស្នើសុំការងារនៅទីនេះរួចហើយគេធ្វើការពិនិត្យនិងជ្រើសរើសតាមវិធីផ្សេងដែលអាចធ្វើទៅបានរបៀបទី2គឺជាការទទួលខុសត្រូវគឺជាការទទួលយកបេក្ខភាពពីនាយកដ្ឋានមុខរបរនិងអត្តពលកម្មអំពីអ្នកជំនាញចំពោះអ្នកនៅភ្នំពេញនិងអ្នកនៅមន្ទីរ
ខេត្តគឺនឹងដំណើរជីវៈរាជធានីខេត្តមួយចំពោះអ្នកនៅខេត្តក្រុងយកទៅពិនិត្យនិងជ្រើសរើសចូលសម្រាប់ការងារទៅតាមការតម្រូវការជាក់ស្ដែងរបស់ក្រុមហ៊ុនស្ថិតនៅតាមទីខេត្តរាជធានីមួយចំណុចទី3ការជ្រើសរើសឲ្យចូលធ្វើការនេះទោះស្ថិតនៅក្នុងការជ្រើសរើសរបៀបណាក៏ដោយក៏ត្រូវតែជៀសវាងដាច់ខាតនៅការគៀបសង្កត់ទារយកប្រាក់ពីអ្នកដាក់ពាក្យសុំបម្រើការងារនិងត្រូវជូនដំណឹងដល់នាយកដ្ឋានមុខរបរនិងអត្តពលកម្មចំពោះនៅភ្នំពេញនិងនៅបន្ទាយចំពោះនៅខេត្តផងដែរនៅលទ្ធផលនៃការជ្រើសរើសចូលថ្មីនៃការងារនេះការជូនដំណឹងអំពីការជ្រើសរើសបុគ្គលិកចូលថ្មីនេះត្រូវធ្វើឡើងមិនឲ្យលើសពី15ថ្ងៃឡើយតែចំពោះសហគ្រាសគឺខាងកសិកម្មគឺអនុញ្ញាតដែលស្ថិតនៅទីកន្លែងឆ្ងាយរយៈពេលនៃការធ្វើដំណើរវែងឆ្ងាយយើងគឺអាចពន្យាពេលដល់ទៅ30ថ្ងៃណាដោយអនុញ្ញាតតាមសេចក្តីជូនដំណឹងអំពីចលនាបុគ្គលិកចូលអញ្ចឹងចំណុចទី3នេះគេនិយាយអំពីការដែលយើងទី3និងទី2នេះនិយាយអំពីការជ្រើសរើសគឺនយោជកឬក៏ម្ចាស់ក្រុមហ៊ុនរើសបានពីរបៀបទី1គឺគាត់បិទប្រកាសឬក៏ប្រកាសយ៉ាងណាដាក់មីក្រូក្តីឬក៏បិទប្រកាសនៅក្តារខៀនឬក៏ដាក់กระดาษបិទអីនៅមុខសហគ្រាសបានណាឲ្យកម្មករចូលចិត្តចូលទៅសភាតេស្តការងារដោយខ្លួនឯងហើយទី2គឺទីការងារឬក៏ក្រសួងហ្នឹងបញ្ជូនសមាជិកពាក្យសុំណាពាក្យស្នើសុំពីថ្មីខ្លួនដែលបានដាក់ស្នើសុំមកទីបញ្ជូនទៅរោងចក្រក្រុមហ៊ុននោះផ្ទាល់ហើយម្ចាស់ក្រុមហ៊ុនពិនិត្យនិងសម្រាប់ជ្រើសរើសយកដោយខ្លួនឯងណាថាត្រូវយកមួយណាគឺឲ្យគាត់ទៅធ្វើការទៅហើយបន្ទាប់ពីទទួលបានបុគ្គលិកកម្មករហើយយ៉ាងយូរ15ថ្ងៃទៅប្រកាសចលនាចូលណាមកទីការងារចំណុចទី4នេះនៅពេលក្រុមហ៊ុនសហគ្រាសគ្រឹះស្ថានមានសេចក្តីត្រូវការអ្នកថ្មីអ្នកធ្វើការថ្មីនៅនាយកដ្ឋានមុខរបរនិងអត្តពលកម្មចំពោះអ្នកនៅភ្នំពេញនិងនៅតាមមន្ទីររាជធានីខេត្តចំពោះអ្នកនៅក្នុងខេត្តក្រុងតាមរយៈនៃការជ្រើសផ្ញើសេចក្តីត្រូវការតាមតារាងអបសម្ព័ន្ធភ្ជាប់មកជាមួយនៅក្នុងសេចក្តីណែនាំនេះឬតាមរយៈនៃការប្រើទូរស័ព្ទក៏បាននិងលេខទូរស័ព្ទដូចតទៅចំពោះការដែលធ្វើការជ្រើសរើសចូលធ្វើការងារថ្មីរួចហើយមិនបានជូនដំណឹងតាមសេចក្តីណែនាំជូនខាងលើទេជាការប្រព្រឹត្តល្មើសនឹងច្បាប់មាត្រា21នៃប្រជាជាតិកម្ពុជាហើយក្រសួងសង្គមកិច្ចការងារនឹងបណ្ដុះបណ្ដាលវិជ្ជាជីវៈនីតិសម្បទាសង្ឃឹមយ៉ាងមុតមមថាក្រុមហ៊ុនគ្រឹះស្ថានទាំងអស់នឹងអនុវត្តឲ្យបានល្អប្រសើរនៅខ្លឹមសារសេចក្តីណែនាំនេះរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចការងារបណ្ដុះបណ្ដាលនិងវិជ្ជាជីវៈនិងយុវនីតិសម្បទាហត្ថលេខានិងត្រារដ្ឋមន្ត្រីឥតសំហេងអញ្ចឹងបើកសេចក្តីណែនាំលេខ26ដែលនិយាយអំពីការផ្ដល់ដំណឹងអំពីកន្លែងទំនេរការជ្រើសរើសឲ្យបុគ្គលិកចូលថ្មីគឺសង្ខេបខ្លីតែប៉ុណ្ណេះហើយសូមបងប្អូនដែលជាម្ចាស់សហគ្រាសគ្រឹះស្ថានអនុវត្តតាមសេចក្តីណែនាំនេះកុំបីគេចវេះឡើយណាជៀសវាងការផាកពិន័យឬក៏ដែលបងប្អូនប្រជាពលរដ្ឋយើងមិនបានការងារធ្វើដោយសារគាត់មិនបានដឹងថាក្រុមហ៊ុនបានជ្រើសរើសពលករយ៉ាងទៅណា